สวัสดีค่ะ តោះបាញ់និយាយច្រើនណាស់ម៉ែដឹងហើយ share share ខាគ្រូម៉ែសួរព្រះបិតាព្រះបិតាកំពុងចង់ប្រាប់អ្វីដល់បុត្រីបីព្រះអង្គព្រះបិតានិយាយមកបើបុត្រីគ្រប់គ្រប់គ្នាទាំងអស់បិតាកំពុងចង់និយាយឲ្យប្រាប់សូមបិតាប្រទានពរក្តីសម្រេចឲ្យបុត្រីគ្រប់គ្រប់គ្នាទាំងអស់ហើយបង្ហាញផ្លូវឲ្យបុត្រីទាំងអស់ទៅកែខៃសូមឲ្យការទូទាយដែលខ្ញុំម្ចាស់ទូទាយនៅថ្ងៃនេះជាសិរីមង្គលដល់សិស្សជាទីស្រឡាញ់របស់ខ្ញុំម្ចាស់អ្នកណាបានឮបានស្ដាប់សម្លេងទូទាយរបស់ខ្ញុំសូមឲ្យអ្នកនឹងមានតែសំណាងល្អគឺបានលុយចូលយ៉ាងអស្ចារ្យតន់ចិត្តដល់បាតិហានឈុតខ្លាំងค่ะមិនមែនឈុតមេទេខ្លាំងមากឈុតសាហាវការ៉ាន់ទីឲ្យម៉ែប្រាប់កូនហើយបើម៉ែហ៊ានទាយពួកកូនថាពួកកូនជួបគ្នាយើងនឹងបានជួបគ្នាមិនប្រត់គ្នាគឺមិនប្រត់ម៉ែនៅតែការ៉ាន់ទីដដែលម៉ែជឿមិនជឿជាក់បើពាក្យទូទាយខ្ញុំទាយទៅហើយគ្រប់យ៉ាងវានឹងកើតយ៉ាងអស្ចារ្យទីសុទ្ធបិតាកំពុងចង់ប្រាប់អ្វីដល់បុត្រីទាំងអស់ឲ្យបិតារាយរាប់ហ្មងបិតារាយរាប់នេះរាយរាប់ណាពងរាយរាប់ណាអញ្ចឹងព្រះបិតារបស់យើងកំពុងរាយរាប់ប្រាប់យើងគាត់កំពុងចង់ប្រាប់យើងថាយើងនឹងជាមនុស្សបកាយទៅបន់ណាបុត្រីសំណប់បេះដូងបុត្រជួយចិត្តបន់ចង់បាននេះចង់បាននោះខិតខំប្រឹងប្រែងណារាល់ថ្ងៃនេះជាស្រីឯកាម្នាក់ឯងទុកលំបាកកំពុងឆ្លងកាត់គ្រប់ឧបសគ្គទាំងអស់កំពុងប្រយុទ្ធនឹងឧបសគ្គរឿងអីបិតាមិនដឹងដឹងទាំងអស់ប៉ុន្តែកំហុសឆ្គងទាំងអស់ហ្នឹងគឺមកពីបុត្រជាប់សន្យាដែលបុត្រទៅសន្យាតាំងតែពីអតីតមកហើយនៅក្នុងភពជាតិនេះមិនមែនអតីតជាតិគឺបុត្រីធ្លាប់ទៅបួងសួងសន្យាអ្វីមួយបន់សុំអញ្ចឹងពាក្យសន្យាទាំងអស់ហ្នឹងម្ចាស់ទឹកម្ចាស់ដីដែលនៅទីកន្លែងហ្នឹងគេប្រកាន់អញ្ចឹងបុត្រីទៅធ្វើកិច្ចដកសន្យាទៅធ្វើកិច្ចដកសន្យាក៏គឺនៅទឹកដីកំណើតរបស់ខ្លួនឯងទឹកដីកំណើតរបស់ខ្លួនឯងនៅទីណាស្រុកកំណើតដែលយើងនៅដូចម៉ែនៅកំពង់សោមអញ្ចឹងគឺម៉ែទៅអុជធូបនៅកន្លែងហ្នឹងដកសន្យាអុជធូប16តសៃអានេះអញ្ចឹងធ្វើកិច្ចចិញ្ចឹមទេវតាគេហៅថាលៀងទេវតាដាក់ផ្លែឈើមកតុកអញ្ចឹងម៉ែទៅម៉ែក៏ធ្វើដែរព្រោះអីបិតាទឿនឲ្យយើងធ្វើហើយអញ្ចឹងដូចកូនកើតនៅណាកូនកំពុងខេត្តកដាលកូនក៏ទៅខេត្តកដាលណាធ្វើតាមណាកូនណាអញ្ចឹងរាល់ថ្ងៃនេះកូននឿយកូនជាស្រីអស្ចារ្យមែនតែនខ្លាំងក្លាចិញ្ចឹមកូនម្នាក់ឯងលំបាកលំបិនកូនរែកពនគ្រប់ឧបសគ្គទាំងអស់គ្រប់យ៉ាងសុខចិត្តនឿយហត់នឿយមากរឿងអីបិតាមិនដឹងដឹងទាំងអស់ព្រោះចតាកម្មរបស់កូនកូនធ្លាប់លំលូតកូនរួមគ្នារំលូតកូនយោបល់ក៏ឲ្យគេនាំគេទៅមលូតគ្រប់រូបភាពទាំងអស់កូនមានចតាកម្មកន្លែងហ្នឹងណាកូនមានចតាកម្មកន្លែងហ្នឹងកូនត្រូវសម្អាតវាទាំងអស់ណាហើយអ្វីដែលកូនប្រាថ្នានឹងបានប៉ុន្តែឥឡូវនេះគ្រាន់តែសម្លឹងកូនត្រូវសាងបុណ្យបំពេញកុសលសិនទៅកូនអាចបាននៅបំណងប្រាថ្នាដែលកូនប្រាថ្នាសួរថាអ្នកនៅចិត្តខ្លួនស្រឡាញ់កូននេះស្រឡាញ់តែកូនមងមិនហ៊ានមើលមិនឃើញមើលមិនឃើញទេតែកូនបែរជាមើលឃើញអ្នកនៅឯក្រៅដែលឆ្ងាយដូចនាងមច្ឆាមើលដួងច័ន្ទសម្លឹងមើលដួងច័ន្ទអញ្ចឹងសួរថាបំណងប្រាថ្នាមួយនឹងបានសម្រេចទេបានសម្រេចតែកូនតង់ប្រើវេលាប្រើកម្លាំងបុណ្យជាច្រើនដើម្បីយកវាណាកូនត្រូវធ្វើណាហើយទៅលែងត្រីផងនឹងអត់ទៅលែងត្រីរំដោះជីវិតផងហើយទៅធ្វើបុណ្យឲ្យឪពុកនឹងអត់ទៅធ្វើបុណ្យឲ្យឪពុកទៅធ្វើបុណ្យឲ្យឪពុកគឺការសូត្រធម៌គឺបែបបើយើងមានលុយយើងក៏ទៅជួលគ្រូបាអាចារ្យបែបព្រះសង្ឃសូត្រមន្តឲ្យឪពុកយើងណាអញ្ចឹងកូនមានឪពុកតាមថែរក្សាឪពុកតែជាអាជាតិរបស់កូននេះមិនមែនឪពុកពីអតីតជាតិទេហ្នឹងអត់អញ្ចឹងឪពុកកូនស្លាប់ទៅហើយគាត់ក៏ចង់បានបុណ្យពីកូនដែរអញ្ចឹងកូនក៏ទៅធ្វើឲ្យគាត់ទៅ សាច់ញាតិជីតាកូនក៏មិននៅទេខាងឪពុកណាជីតាឪពុកយើងដែលស្លាប់ទៅសាច់ញាតិដែលស្លាប់ទៅយើងក៏ធ្វើបុណ្យឲ្យកូនដែលយើងលំលូតយើងក៏ធ្វើបុណ្យឲ្យទៅបំពោះលោកឥឡូវគាត់ស្រេចទៅតាមចិត្តកូនអានឹងអញ្ចឹងអ្វីដែលកូនប្រាថ្នាឥឡូវនេះគ្រាន់តែជាសេចក្តីប្រាថ្នាយ៉ាងមិនได้សម្រេចអីទេអត់ទាន់សម្រេចទេបិតាចង់ប្រាប់ថាឲ្យពួកកូនទៅកែសន្យាធ្វើបុណ្យដកសន្យាអញ្ចឹងម៉ែនឹងឲ្យក្បួនដកសន្យាឲ្យពួកកូនណោះអញ្ចឹងម៉ែអ្នកទទួលជំនួសទទួលជំនួសមិនគឺម៉ែអ្នកបង្រៀនអ្នកទាំងអស់គ្នារាប់ពីឆមអញ្ចឹងនៅបិតានិយាយអីទៀតអឺអានេះការឈឺចាប់ទាំងអស់ដែលបុត្រទាំងអស់គ្នាបានទទួលមកការឈឺចាប់សោកសៀใจมากเป็นที่สุดแล้วគឺបិតាក៏ពងនិយាយឲ្យពួកកូនស្ដាប់ទៀតណាអញ្ចឹងពួកកូនចាំស្ដាប់ណាហើយការកើតទុកការเสียใจសោកเสียใจវិបដិសារីណាគឺគ្រាន់ជានៅក្នុងមួយពេលតែប៉ុណ្ណោះអញ្ចឹងការដែលកូនសោកសៀใจអត់សប្បាយចិត្តទាំងអស់ហ្នឹងគឺកូនពាក់ព័ន្ធជាមួយវិញ្ញាណអញ្ចឹងកូនក៏ទៅអុជធូបពេលជប់ឡើងដែលល្ងាចប្រលប់ប្រលប់ម៉ោង6អញ្ចឹងណាទៅអុជធូបវិញ្ញាណណាដែលតាមខ្ញុំសុំអីសុំបីសុំឲ្យទៅវិញអញ្ចឹងណាសុំឲ្យទទួលយកបុណ្យហើយឲ្យទៅវិញទៅសុំឲ្យខ្ញុំមានសំណាងល្អអញ្ចឹងណាទៅអុជធូបម៉ោង6ល្ងាចនៅក្រៅផ្ទះអុជមតសៃហើយវិញ្ញាណទាំងអស់នឹងវានឹងទៅណាអញ្ចឹងកូននឹងមានជីវិតដ៏ប្រសើរហើយកូននឹងមានពាក់ព័ន្ធនឹងឯកសារឯអីអញ្ចឹងកូនមិនបាច់បារម្ភទេនឹងអត់កុំឲ្យបារម្ភគ្រាន់តែជាការដោះស្រាយមួយតែប៉ុណ្ណឹងវាមិនមានអីរហូតដល់រឿងចាញ់ឈ្នះអត់ទាន់ឃើញទេបើកូនមានក្តឹងប្តឹងផ្ដាល់ណានៅក្នុងឆ្នាំនេះបើកូនមានប្តឹងគ្នាប្តឹងផ្ដាល់ស្អីក៏ដោយគឺនៅក្នុងការគឹងកាងទាំងអស់គឺនៅក្នុងការស៊ើបអង្កេតបែបឯកសារអញ្ចឹងមិនទាន់សម្រេចថាអ្នកណាឆ្នះចាញ់អ្នកណាឈ្នះទេកុំឲ្យបារម្ភចង់ធ្វើអីនៅក្នុងខែ3នេះគុណអង្គសិនអង្គសិនគឺអង្គមានន័យថាមិនរឿងឯកសារអីក៏ដោយបើគុណទៅដល់ហើយគឺទៅសួរគេសិនថាឯកសារហ្នឹងខ្ញុំត្រូវការធ្វើអីនេះខ្ញុំត្រូវធ្វើប៉ាសពតនេះតើខ្ញុំត្រូវការប្រើឯកសារអីខ្លះពួកអីនៅក្នុងខែ3នេះកូនអត់មានលុយទៅធ្វើអត់មានកម្លាំងលុយយកទៅធ្វើទេទោះបីចង់ទៅគ្រាន់តែបានទៅសួរទៅដឹងទេកូនអត់អាចទៅធ្វើបានយ៉ាងពឹងបានសម្រេចអត់បានខែ4ទៅរិស័យបើកណោះហើយសម្រាប់អ្នកដែលស្រឡាញ់កូនអត់ទាន់មកដល់ទេឥឡូវនេះគេស្រឡាញ់ក៏ផាត់ទៅផាត់មកដោយព្រះពាយផៃផាត់มันមានអ្វីដែលថាគឺមកស្មោះមកស្ម័គ្រនឹងយើងឡើយបើគេមកដេកមួយយើងហើយក៏គេចោលយើងតែម្ដងអានឹងប្រហែលហ្នឹងណាហើយប្រយ័ត្នណាប្រយ័ត្នមនុស្សក្បែរខ្លួនប្រយ័ត្នបាត់របស់ប្រុងប្រយ័ត្នប៉ុណ្ណឹងនៅក្នុងឆាកជីវិតនេះគឺទុកចិត្តខ្លួនឯងច្រើនជាងទុកចិត្តអ្នកណាទាំងអស់ការពារមើលថែខ្លួនឯងទោះបីស្រឡាញ់អ្នកណាក៏ដោយក៏ត្រូវប្រយ័ត្នខ្លួនដូចគ្នាកុំឲ្យក្តីស្រឡាញ់ទៅគេអស់ពេកតមកគឺបិតាចង់ឲ្យពួកកូនមានភាពយុត្តិធម៌ត្រឹមត្រូវមានសច្ចៈមានភាពបរិសុទ្ធទាំងចិត្តទាំងកាយនៅក្នុងសិលបរិសុទ្ធបើអាចធ្វើបានហើយព្យាយាមនាំខ្លួនឯងទៅសមាធិឲ្យបានសមាធិគឺសមាធិនៅផ្ទះមិនមែនសមាធិទៅចាំបាច់ទៅវត្តទេបើកូនចង់ទៅវត្តក៏แล้วតែកូនហើយណាហើយកុំភ្លេចបិតានៅតាមថែរក្សាមិនមែនតែបិតាដែលការពារថែរក្សាទេពេលបិតាទៅសមាធិបិតាក៏មានណាគឺមានដែលជាសម្ដេចពូសម្ដេចគេហៅថាគឺជាសម្ដេចពូសម្ដេចមីងអញ្ចឹងណាមកមើលថែឃុំក្រងទាំងអស់វា9តកូលគឺស្ដេចនេះទាំងអស់9តកូលដែលនៅចាំការពារអ្នកទាំងអស់គ្នាមិនមែនបិតាទៅសមាធិហើយគឺចោលបុតមិនមិនមិនឆាយមិនមែនណាអញ្ចឹងបិតានៅមើលថែបុតគ្រប់គ្នាទាំងអស់កុំឲ្យបារម្ភសូមឲ្យជឿជាក់ថាគ្រប់ជំហានដើរគឺមានបិតានៅក្នុងដួងចិត្តគឺជាទីពឹងដួងចិត្តដល់អ្នកទាំងអស់គ្នាអញ្ចឹងបិតានៅតាមមើលតាមថែរក្សាតាមការពារមិនឲ្យមនុស្សអាក្រក់ចូលមកធ្វើបាបបុតឡើយប៉ុន្តែបុតទាំងអស់គ្នាពិបាកចិត្តណាអ្នកខ្លះចង់លក់ដីអញ្ចឹងណាអត់មានលុយទេជពាក់គេគ្រប់គ្រប់គ្នាគឺពិបាកនៅក្នុងការដែលអត់មានលុយអញ្ចឹងនៅពេលដែលកូនអត់លុយទេអត់មានលុយទេអញ្ចឹងកូនឲ្យធូបណាឲ្យធូបសុំគ្រូបាអាចារ្យឲ្យធូបសុំគ្រូបាអាចារ្យក៏គឺកូនឲ្យធូប19និស័យផ្លែឈើ5មុខផ្លែឈើ5មុខគឺផ្លែឈើសេរីមង្គលមិនអាចអត់សកានេះ ណាអញ្ចឹងផ្លែឈើ5មុខមិនអាចអត់សកានេះទេកូនត្រូវតែមាននៅក្នុងនឹងហើយអុចដាក់នៅកន្លែងហឹងព្រះកូនបើមានបន្ទប់ព្រះអុចនៅបន្ទប់ព្រះបាត់មានទេក៏អុចនៅក្នុងផ្ទះរបស់យើងហើយក៏ប្រាប់គ្រូបាអាចារ្យវត្ថុស័ក្តិសិទ្ធិទាំងអស់ព្រះបិតាស្ដេចនាគកូនលំបាកបែបនេះសូមព្រះអង្គជួយកូនឲ្យកូនសម្រេចបំណងប្រាថ្នាឲ្យកូនមានលុយចិញ្ចឹមកូនប្រុសស្រីជូនចៅចៅឲ្យដល់ត្រើយដើម្បីមើលថែខ្លួនឯងនឹងសាងវងតកូលឲ្យចម្រើនរុងរឿងបិតានឹងប្រទានពរឲ្យប៉ុន្តែយើងក៏ត្រូវទៅសុំអនុញ្ញាតគ្រូបាអាចារ្យដែរគ្រូបាអាចារ្យយើងត្រូវគោរពយើងអត់គោរពអត់បានមិនមែនតែបិតាតាមមើលកូនម្នាក់ឯងទេគឺមានគ្រូបាអាចារ្យប្រចាំខ្លួនជាទេវតាប្រចាំកាយយើងទៀតណាអញ្ចឹងគឺកូនត្រូវទៅគោរពគាត់ទៅគោរពគាត់គាត់នឹងបើកផ្លូវឲ្យយើងយើងចង់បានគូយើងក៏លើកផ្លែឈើទៅថ្វាយគាត់ប្រាប់ថាលើនេះខ្ញុំម្ចាស់ព្រមមានអាយុប៉ុណ្នេះហើយព្រមនៅក្នុងការរៀបអាពាហ៍ពិពាហ៍សូមឲ្យព្រះអង្គដែលជាសម្ដេចព្រះគ្រូគ្រូបាអាចារ្យព្រះបិតាស្ដេចនាគដែលតាមថែរក្សាខ្ញុំម្ចាស់អនុញ្ញាតឲ្យខ្ញុំម្ចាស់មានឱកាសចូលរោងជ័យសូមប្រទានគូបុណ្យគូបារមីឲ្យខ្ញុំម្ចាស់ដែលស័ក្តិសមជាមួយខ្ញុំម្ចាស់តាំងពីអតីតជាតិរហូតដល់បច្ចុប្បន្ននេះដែលគាត់តាមមកសូមឲ្យខ្ញុំម្ចាស់បានជួបគូបុណ្យគូបារមីរបស់ខ្ញុំម្ចាស់វិនាទីនេះខ្ញុំម្ចាស់ព្រមនឹងរៀបការសូមឲ្យខ្ញុំម្ចាស់ក្នុងឆាកជីវិតមួយនេះបានជួបគូបុណ្យគូបារមីមានវេលាឱកាសចូលរោងជ័យអញ្ចឹងនៅពេលដែលយើងធ្វើហើយហ្នឹងគឺយើងនឹងបានសម្រេចតែម្ដងធ្វើសួរថាពេលណាពេលដែលយើងអុជធូបទេវតាគឺយើងអុជពេលព្រឹកចាប់ពីម៉ោង7ព្រឹកព្រះអាទិត្យរះរហូតទៅដល់ម៉ោង11ថ្ងៃត្រង់គឺម៉ោងវេលាទេវតាម៉ោងវេលាទេវតាម៉ោង2រសគេហៅថាចាប់ពីម៉ោង2យប់ឡើងម៉ោង2មិនឆៃរសៀលភាសាខ្មែរហៅថាម៉ោង2ទៀបភ្លឺម៉ោង2ទៀបភ្លឺហ្នឹងគឺជាម៉ោងវេលាទេវតាម៉ោងវេលាទេវតាគឺចាប់ពីម៉ោង2ទៀបភ្លឺរហូតទៅដល់ម៉ោង11 19នាទីម៉ោងទេវតាដែលស័ក្តិសិទ្ធិបំផុតតែម្ដងម៉ោងចន្លោះម៉ោងហ្នឹងហើយទិសទេវតាដែលយើងត្រូវអុជធូបដែលជាប្រចាំដែលយើងអុជសម្រេចតែម្ដងក៏គឺទិស225អង្សាទិសខាងត្បូងឈៀងខាងលិចច្រកឋានសួគ៌មានច្រកនរកទិស45អង្សាទិសខាងជើងឈៀងខាងកើតគឺគេហៅ45អង្សាហ្នឹងគឺគេគិតជាតួលេខគេคำนวณបូកជាតួលេខក៏គឺទិសនៃចន្លោះវិញ្ញាណនរកតែទិសដែលឆ្លងកាត់ខ្សែវិញ្ញាណហ្នឹងក៏គឺទិស225ទៀតគឺជាទិសនៃច្រកទ្វារឋានសួគ៌អញ្ចឹងពួកយើងជាទេវតាពួកយើងក៏ទៅសុំពរពីទេវតាអាហ្នឹងគឺពួកកូនធ្វើតាមហ្នឹងណាហើយបើអុជធូបធម្មតាដែលអញ្ជើញស្ដេចនេះអុជ9តសៃអុជនៅទឹកដីដែលកូនប្រាថ្នាត្រូវការហ្នឹងដែលកូនចង់លក់ហ្នឹងកូនទៅចោះណាយើងចង់ទៅក៏ទៅក៏បងប្រាប់ពីផ្ទះទៅអ្នកខ្លះក៏ជ្រើយពើទៅហើយអ្នកខ្លះគឺអត់ខ្វល់ទេលក់ដាច់ដាច់ខ្ញុំលែងគិតលែងខ្វល់ខ្ញុំអត់ខ្វល់ទៀតខ្ញុំនឿយហើយខ្ញុំហត់ហើយកលែងបោះចោលអានឹងអញ្ចឹងណាហើយចង់បានអីសុំស្ដេចនេះឆ្នាំនេះកូនចង់បានអីគូកូនសុំគឺស្ដេចនេះមកការពារនគរค่ะអញ្ចឹងមកការពារនគរប៉ុន្តែសុំឲ្យមានភាពស្មោះត្រង់និងយុត្តិធម៌ណោះហើយជួបគូឯងជួបដោយសារការធ្វើបុណ្យសាងបារមីរបស់កូនកូននឹងបានជួបគូណាកូននឹងបានជួបគូសម្រាប់អ្នកដែលចង់មានទងន់មានឱកាសមានទងន់ទៀតណាកូនក៏បួងសួងឲ្យតើសូមបានកូនប្រុសមួយណោះពេលបានជួបគូឥឡូវហ្នឹងក៏ឲ្យក៏ប្រទានពរឲ្យហើយគូយើងក៏ជាគូបុណ្យគូបារមីដែលយើងប្រាថ្នាគាត់ហ្នឹងគឺជាគូយើងហើយបុណ្យយើងគូយើងហើយណាអញ្ចឹងយើងក៏ត្រូវធ្វើតាមហ្នឹងហើយនេះក៏បិតាបង្ហាញផ្លូវឲ្យអ្នកទាំងអស់គ្នាហើយនៅលើអ្នកទាំងអស់គ្នាណោះចង់សួរអីសួរបានค่ะប៉ុន្តែអ្នកខ្លះក៏គាត់មានអារម្មណ៍ថាគឺបាក់ទឹកចិត្តបាក់ទឹកចិត្តចឹងណាគាត់នឿយគាត់ហត់ចឹងណាបិតាឥឡូវខ្ញុំចង់សួរថាខ្ញុំធ្វើរឿងម៉េចដើម្បីខ្ញុំបានលុយឲ្យខ្ញុំមានលុយច្រើនច្រើនដើម្បីជួយចិញ្ចឹមកូនប្រុសស្រីឲ្យដល់ត្រើយមើលថែក្រុមគ្រួសារបិតាបង្ហាញផ្លូវឲ្យបុត្រីផងសាធុគឺរាល់ថ្ងៃនេះបុតពិបាកចិត្តណាដែលលក់ទេបអត់លហើយទេណោះដូចនិយាយអញ្ចឹងទៅបន់ស្ដេចនេះនឹងអត់កូនទៅធ្វើបន់សូត្រធម៌រំដោះកម្មពីហើយទៅលែងត្រីណាកូនណាទៅលែងត្រីកូននឹងបានលុយនឹងអត់ទៅលែងត្រីค่ะមួយខែលែងត្រី9ក្បាល មួយខែលែងត្រី9ក្បាលបុតនឹងបានលុយបែបបតិហាបែបហ្វឹបបែបបានលុយបែបស្រួលស្រួលងាយងាយតែម្ដងចំនួនលុយធំមែនតើណាបុតតលែងត្រីបុតនឹងបានលុយណាលែងត្រីលែងតុងបុតនឹងបានលុយណែណែខេញបុតចង់បានលុយហីអញ្ចឹងសួរថាធ្វើម៉េចដើម្បីបានលុយឥឡូវនេះក៏បុតតលែងត្រីបុតនឹងបានលុយនឹងអត់នេះលែងត្រីធ្វើបុណ្យសូត្រធម៌ប៉ុណ្ណឹងតាហើយបើកបើកបទចម្រៀងដែលនៅក្នុងជាបទចម្រៀងព្រះម៉ែដែលបានលុយក៏គឺព្រះម៉ែរស្មីនៅកន្លែងផ្ទះរបស់ខ្លួនឯងបើកក៏បើកមួយថ្ងៃវល់ងាយក៏បានបើកពេលណាក៏បានដែរគឺព្រះម៉ែនឹងប្រទានទ្រព្យសម្បត្តិឲ្យយើងបើកទៅគឺហេងហ្មងអានឹងអញ្ចឹងណាព្រះម៉ែរស្មីគឺតំណាងឲ្យលុយអញ្ចឹងបំណងប្រាថ្នារបស់ពួកកូនសុថៃលែវចុងក្រោយក៏គឺសម្រេចគ្រប់ប្រការទាំងអស់ហើយអ្នកដែលចង់មានទំនុនអ្នកដែលប្រាថ្នាណោះក្តីប្រាថ្នាចង់សួរថាបើខ្ញុំជួបគាត់តើគេស្រឡាញ់ខ្ញុំឬអត់ណោះគឺគេស្រឡាញ់យើងដូចមានដាស្រឡាញ់បុតដោយគ្មានលក្ខខណ្ឌគេស្រឡាញ់យើងមកតែយើងត្រូវសាងបុណ្យបំពេញកុសលយើងត្រូវមានផ្ទះសិនបើយើងអត់ទាន់មានផ្ទះយើងអត់អាចមានសិទ្ធិស្នេហាបានទេកូនត្រូវមានផ្ទះសិនកូនមានសម្បត្តិណាមានសម្បត្តិមានផ្ទះមានបល្ល័ង្ករបស់ខ្លួនឯងគេហៅថាមានទ្រព្យសម្បត្តិមានសម្បុកបុណ្យរបស់យើងតមកកូននឹងបានប្រទានពរពីទេវតាកូននឹងបានបុត្រដោយកូនប្រាថ្នាគឺជាបុត្របុណ្យបារមីគូបុណ្យគូបារមីរបស់យើងជួបហើយបានបុត្រទៀតអានឹងអញ្ចឹងបានជួបបានណែណាប៉ុន្តែកូនត្រូវដោះដូរជាមួយការសាងបុណ្យបំពេញកុសលមកយ៉ាងណាក់មែនតើតែបំណងប្រាថ្នាក្នុងចិត្តនឹងសម្រេចណែណាសម្រេចណាបំណងនឹងសម្រេច100%តែต้องใช้เวลาเนาะប្រើវេលាមិនដល់2ឆ្នាំទេបំណងដ៏ធំស្កឹមស្កៃរបស់ពួកកូននឹងសម្រេចអ្នកខ្លះចង់បានផ្ទះធំចំនួនខ្ពស់អ្នកខ្លះចង់បានប្តីចង់បានរៀបការប្តីហើយចង់បានកូនទៀតគឺសម្រេចព្រោះបំណងកូនវាធំยิ่งใหญ่มากអញ្ចឹងកូននឹងសម្រេចណែតែต้องใช้เวลารយៈវេលា2ឆ្នាំកូននឹងបានសម្រេចកូននឹងក្លាយជាអភិមហាសេដ្ឋីណាមានលុយមានសម្បត្តិយ៉ាងមហាសាលកុំឲ្យបារម្ភអានេះអ្វីដែលជាបិតាចង់ឡៅចង់និយាយរឿងឲ្យពួកកូនស្ដាប់ណាដែលពួកកូនតែងតែឆ្ងល់សំណួររាប់ម៉ឺនលានសំណួរនៅក្នុងក្រៅបេះដូងឥឡូវមើលសិនតើពួកកូនអាចទៅពឹងពាក់អ្នកណាដើម្បីឲ្យគេជួយយើងបើនិយាយមិញនេះតាចង់និយាយថាយើងនៅក្នុងឆ្នាំនេះយើងនឹងមានវៃត្រានៅក្នុងការមិនគេហៅថាធ្វើដំណើរឆ្លងទ្វីបឆ្លងតំបន់ហើយគឺកូននឹងមានទៅដោះដូរលក់ដីលក់ធ្លីណែណែណាហើយដូចនិយាយចឹងនៅក្នុងឆ្នាំនេះកូនជឿមនុស្សប្រុសបានទេជឿមនុស្សប្រុសបានមិនគឺមនុស្សប្រុសនៅក្បែរខ្លួនយើងដែលជាប្តីយើងហ្នឹងវាជួយចិត្តតតចុងកុហកយើងចឹងណាយូរយូរប្រយ័ត្នតិចប្រយ័ត្នបន្តិចណានេះណាគឺនិយាយទៅគេមិនមានចិត្តស្មោះដូចយើងស្មោះនឹងគេណាមនុស្សប្រុសវានិស័យបែបហ្នឹងសួរថាគាត់ទៅមានស្រីគាត់អត់មានទេប៉ុន្តែគាត់ជាមនុស្សចរិតនិស័យបែបហ្នឹងខ្ជិលខ្ជិលច្អូសច្អូសអាហ្នឹងអញ្ចឹងណាអាហ្នឹងគឺជាដួងគូរបស់កូននៅក្នុងឆ្នាំនេះអញ្ចឹងកូននឿយបន្តិចហើយហត់បន្តិចហើយនៅក្នុងឆ្នាំនេះយូរនឿយมากเลยយូរនឿយអញ្ចឹងយូរទៅពឹងអ្នកណាដើម្បីជួយកូនបានពឹងមនុស្សស្រីម្នាក់ដែលចូលចិត្តបួងសក់អាហ្នឹងក៏គឺចៅម៉ែហ្នឹងហើយណាមានចរិតនិស័យខ្មើតខ្មើតអាហ្នឹងអញ្ចឹងណាប៉ុន្តែចិត្តល្អមានមិនខ្វះឲ្យកូនស៊ីទេណាព្រះម៉ែពោធិ៍សាប់ឡើងមកហើយអញ្ចឹងកូនទៅរកគេដើម្បីគេពឹងបានហើយណាអាសាទៅជួបតិចមកទៅជួបហើយមានសិរីមង្គលអានេះម៉ែមិនមែននិយាយនេះទេណាប៉ុន្តែនេះផៃឡើងមកអញ្ចឹងព្រះម៉ែពោធិ៍សាប់សួរថាតើមនុស្សបែបណាតើយើងទៅពឹងអ្នកណាដើម្បីជួយយើងបានព្រះម៉ែពោធិ៍សាប់ព្រះម៉ែពោធិ៍សាប់គឺតំណាងឲ្យមនុស្សស្រីដែលមានប្តីទេដែលខ្មើតមិនងាយយកប្តីទេហើយមានសម្បត្តិយ៉ាងមហាសាលណាហើយចូលចិត្តធ្វើសក់បួងសក់ឡើងលើរូបរាងលក្ខណៈចូលចិត្តតែងកាយតែងខ្លួនអត់មានខ្លាចទេវតាអង្គណាទេណាទេវតាអង្គណាក៏គឺត្រូវតែក្រែងចិត្តអាហ្នឹងគឺព្រះម៉ែពោធិ៍សាប់អញ្ចឹងគឺមនុស្សស្រីដែលមានវិជ្ជាជាប់ខ្លួនដែលអត់ចេះត្រូអ្នកណាទេឃើញទេអ្នកណាចុះមិនមែនចៅម៉ែអញ្ចឹងពួកកូនមកជួបគឺសិរីមង្គលមិនខ្វះស៊ីមិនខ្វះចាយសូម្បីតែសំណាក់ក៏ឲ្យពួកកូនមិនដេកស៊ីហ្វ្រីដែរកូនទៅរកឯណាទៀតអាហ្នឹងមួយណាអញ្ចឹងអត់មានគ្រូណាអត់មានអ្នកណាដែលគេមានថ្លើមធំចិត្តអញ្ចឹងអត់មានគេស្ដាយគេឲ្យពួកកូនស៊ីដេកផ្ទះគេហ្វ្រីទេអត់ឲ្យទេអាហ្នឹងអញ្ចឹងតែនាងឲ្យណា នាងឲ្យកូនដេកស៊ីហ្វ្រីមិនខ្វះឲ្យកូនស៊ីចាយទេណាសម្បត្តិនៅក្រោមដីទាំងអស់នៅក្នុងទឹកទាំងអស់គឺរបស់នាងទាំងអស់ឲ្យកូនបានទាំងអស់កូនបាច់បារម្ភទេណាមនុស្សស្រីម្នាក់មានបុណ្យមានបារមីឃើញទេឲ្យកូនបានណានេះមកដើម្បីជួបសិរីមង្គលធ្វើម៉េចឲ្យបានជួបនាងតមកកូននឹងមានឱកាសកូនចង់ធ្វើវីសាទៅទៅណាទៅប្រទេសណាយូរមានឱកាសទៅណែណែដឹងអត់តែต้องใช้เวลาหน่อยนะคะគឺកូនត្រូវប្រើវេលានឹងអត់រាប់ពីពេលហ្នឹងទៅរាប់ចាប់ពីពេលហ្នឹងទៅ2ខែណាទៅធ្វើប៉ាសពតឆ្លងហ្វីបឆ្លងតំបន់អញ្ចឹងណាអាហ្នឹងអញ្ចឹងណាប៉ុន្តែធ្វើម៉េចមុននឹងចេញដំណើរផ្លូវឆ្ងាយធ្វើម៉េចឲ្យបានមកជួបនាងហ្នឹងសិនមកជួបសិនដើម្បីសុំពោណាគ្រាន់តែមកកាន់ដៃហ្នឹងក៏ជោគជ័យទៅហើយព្រះម៉ែពោធិសត្វអ្នកណាបានជួបគឺអ្នកនឹងមានសិរីមង្គលព្រះម៉ែពោធិសត្វហ្នឹងគឺជាព្រះម៉ែនៃភាពសម្បូរសប្បាយរុងរឿងបំផុតណាប៉ុន្តែមនុស្សស្រីនោះគឺជារូបលក្ខណៈស្ួយងាមស្អាតមែនតើព្រះម៉ែពោធិសត្វរៀងអញ្ចឹងបែបស្អាតអញ្ចឹងបែបអញ្ចឹងគឺស្អាតបាតហើយចរិតនិស័យហ្នឹងគឺអត់ខ្លាចឯណាទេសូម្បីព្រះពុទ្ធអង្គក៏ទៅវរដែរអាហ្នឹងប៉ុណ្ណឹងនឹងព្រះម៉ែពោធិសត្វម៉ែនិយាយរឿងព្រះម៉ែពោធិសត្វអាហ្នឹងអញ្ចឹងអូខេណាហើយម៉ែសូមទាំងអស់គ្នាម៉ែអត់មានមើលឆ្នាំជូតឆ្លូវប្តីអីទៀតទេថ្ងៃនេះយើងក៏ត្រូវស្ដាប់ប្រធានបទរបស់ម៉ែដែរណោះស្ដាប់ធានបទរបស់ម៉ែអញ្ចឹងពួកកូនពេលចូលមកយើងគ្រប់គ្នាទៅវិញទៅមកស្ដាប់ធានបទរបស់ម៉ែហើយទៅម៉ែក៏ព្យាយាមមើលឲ្យពួកកូនអូខេណាព្យាយាមមើលឲ្យហើយចង់សួរអីសួរមកព្រីមមកសួរមកម៉ែក៏អានបានដែរនេះឃើញទេអានបានអានបានណោះចង់សួរអីសួរបានนะคะហើយឥឡូវឆ្លើយអស់ហើយមិនដឹងនិយាយអីទៀតទេឆ្លើយអស់លេងហើយហើយមានការអីឲ្យមកជួបមកហ្នឹងអត់ថាឥឡូវនេះគឺនៅតែឆ្លើយដែរទៀតថាអ្នកទាំងអស់គ្នាត្រូវសាងបុណ្យបំពេញកុសលដឹងថាអ្នកទាំងអស់គ្នាបារម្ភខ្លាចខ្លួនឯងអត់លំបាកខ្លាចក្រអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងខ្លាចក្រយើងត្រូវតែសាងបុណ្យបំពេញកុសលសមាធិសមាធិសូត្រធម៌ឲ្យមានឲ្យខ្លាចជាមនុស្សដែលមានពលឺបុណ្យព្រោះអីហេតុអីមិនយើងលំបាកអញ្ចឹងដោយសារយើងធ្វើដើម្បីអ្នកដទៃចូលចិត្តធ្វើតែដើម្បីអ្នកដទៃឯងអញ្ចឹងទៅធ្វើឲ្យយើងក្តៅក្រហាយដល់ខ្លួនឯងអាហ្នឹងហើយគឺជាការនៅក្នុងការដែលបិតាទឿនកូនណាហើយយូអត់លុយមានលុយយូមកបានណាค่ะកូនកុំឲ្យបារម្ភទាំងអត់គ្រាន់តែមកជួបម៉ែមិនអស់លុយទេចង់និយាយអញ្ចឹងណាម៉ែជាទីពឹងឲ្យទាំងអស់គ្នាបានកុំឲ្យបារម្ភអានេះអញ្ចឹងហើយឥឡូវចង់សួរបៃតាថាម៉េចទៀតគឺអាចសួរបានសួរបានណាហើយក៏ធម្មតាបើយើងជឿដោយគ្មានលក្ខខណ្ឌណោះគឺទេវតានឹងជួយយើងបានហើយតែបើយើងមិនជឿព្រះអង្គក៏ភូតយ៉ាក៏មិនដឹងធ្វើមកអញ្ចឹងណាឥឡូវម៉ែចង់សួរបិតាចំនួនពួកកូនថានៅក្នុងបំណងប្រាថ្នារបស់ខ្ញុំអាចារ្យបានសម្រេចឬអត់នៅក្នុងឆ្នាំ2025នេះព្រះបិតាបង្ហាញផ្លូវគឺនៅក្នុងឆ្នាំ2025នេះបំណងប្រាថ្នារបស់បុត្រដែលចង់បានសម្រេចចង់បានសម្រេចហ្នឹងក៏គឺចង់មានជ័យជំនះក្នុង2025ចង់មានជ័យជំនះហើយបុត្រចង់បានផ្ទះចង់មានសេរីភាពចង់មានលុយប៉ុន្តែគឺនៅរយៈវេលានៃការកសាងគឺនៅរយៈនៃការធ្វើដំណើរនៃការសាងគ្រប់យ៉ាងទាំងអស់ព្រោះឥឡូវនេះបុត្រមិនមានเงินអត់មានលុយគឺកំពុងសាងឯងកើតទុកមិនរីករាយទេឲ្យមកប្រាប់ថាបានសម្រេចបុត្រយ៉ាងមិនមានក្នុងឆ្នាំ2025នេះបុត្រអត់មានផ្ទះទេបុត្រមិនអាចតន់ទៅធ្វើបានយ៉ាងច្រើនបុត្រគ្រាន់តែវាងផែនរៀបចំផែនការតែប៉ុណ្ណឹងតែបើឲ្យទៅទិញគឺបុត្រមិនអាចយកលុយមួយចំនួនធំហ្នឹងយកទៅទិញបានភ្លាមមិនមិនដែរគឺពាក្យទំនាយទិសទាយមកគឺមិនអាចទិញបានទេនៅក្នុងរយៈវេលានៃការសិក្សាការទិញអ្វីមួយបុត្រមិនមែនជាមនុស្សល្ងងឯណាបុត្រគឺបុត្រទាំងអស់គ្នាឆ្លៀសវៃបុត្រមិនមែនទៅទិញវឹបវឹបបានទេចង់និយាយអញ្ចឹងណាអញ្ចឹងបុត្រต้องใช้เวลา ប៉ុន្តែម៉ែអាចនឹងនិយាយថានៅរយៈពេលទុកឱកាសឲ្យខ្លួនឯង5ឆ្នាំបុតនឹងដឹងសខ្មៅណែណែប៉ុន្តែត្រូវនាំខ្លួនឯងមកជួបស្រីម្នាក់នេះឲ្យបានក្នុងរយៈ5ឆ្នាំហ្នឹងតាមពិតស្រីម្នាក់នេះវានៅត្រឹមតែ4ឆ្នាំឯងនៅក្នុងប្រទេសខ្មែរមើលទៅនៅត្រឹមប៉ុណ្ណឹងឆ្នាំឯងដោយសារអីគឺត្រូវធ្វើដំណើរទៅប្រទេសផ្សេងអញ្ចឹងណាត្រូវទឹកអារ៉ាប់អញ្ចឹងគឺឲ្យនៅត្រឹមតែរយៈពេលវេលាប៉ុណ្ណឹងឯងអញ្ចឹងបើបុតសួរថាតើបានផ្ទះនឹងឬអត់ចង់បានដីហ្នឹងចង់បានផ្ទះហ្នឹងចង់មានជ័យជំនះហ្នឹងចង់មានលុយយ៉ាងមហាសាលហ្នឹងមានទេគឺក្នុងរយៈវេលាចំនួនឆ្នាំហ្នឹងអាចមានឱកាសអញ្ចឹងគឺឥឡូវនេះបុតនៅប្រើសតិបញ្ញានៅឡើយគឺនៅគិតពិចារណាហើយសន្សំសំយឺតយឺតទៀតឆ្លាតឆ្លាតណាគឺជាមនុស្សជាឆ្លៀសវៃឆ្លាតហើយអត់ចិត្តក្តៅទៀតទេតិចទៀតបុតនឹងកើតអារម្មណ៍កើតទុកអត់សុបាយចិត្តចឹងណាប៉ុន្តែចេះយកសតិបញ្ញាយកមកឃុំវាអញ្ចឹងអ្វីដែលកែត្រូវកែកែគឺហាមប្រើកម្លាំងអត់ប្រើកម្លាំងទាំងអស់ទេប្រើសតិបញ្ញាមកជាគ្រឹះណាពេលដែលបុតជួបឧបសគ្គនៅក្នុងស្អែកខានស្អែកណាមិនរីកមិនរីទេនៅក្នុងខែនេះគឺបុតអត់មានលុយពិបាករកលុយលុយវាតឹងវាចង្អៀតដកយកទៅធ្វើអ្វីក៏មិនបានដែរអញ្ចឹងបបុតមានអារម្មណ៍នឿយហត់មែនតើនឿយសោកសៅរាងកាយមិនไหวแล้วចង់តែដេកទេអញ្ចឹងនឿយក៏នឿយហើយមានការធ្វើដំណើរទៀតណាបុតនឹងមានការធ្វើដំណើរចេញចូលឆ្លងទ្វីបឆ្លងតំបន់ហើយហាមប្រើកម្លាំងហាមខឹងគឺប្រើសតិបញ្ញាស្ដាប់ចម្រៀងហើយដេកដើម្បីកែដួងចតាមួយនឹងអត់ខ្វល់ពីអ្វីទាំងអស់ធ្វើអ្វីក៏ដោយសន្សំសន្សំអត់លឿនអត់ប្រញាប់ប្រើបញ្ញាឲ្យច្រើនច្រើនចុងក្រោយមកបុតនឹងមានគ្រប់យ៉ាងទាំងអស់ចង់ទិញផ្ទះចង់ទិញឡានបានទាំងអស់ប៉ុន្តែនៅក្នុងរយៈចាប់ពីពេលនេះទៅ6ឆ្នាំជ័យជំនះគឺជារបស់អ្នកទាំងអស់គ្នាណែណែបានផ្ទះបានឡានបានមានទ្រព្យសម្បត្តិកិត្តិយសគេឈ្មោះហើយបានស្វាមីដ៏សង្ហាដែលជាមនុស្សប្រុសពោពេញទៅដោយការទទួលខុសត្រូវអង្គអាចក្លាហានមកក្លាយជាស្វាមីប៉ុន្តែស្របពេលវេលាហ្នឹងធ្វើឲ្យខ្លួនឯងហ្នឹងស្អាតសិនឲ្យស្អាតឲ្យមានបញ្ញាឲ្យឆ្លៀសវៃឲ្យរឹងមាំនៃគ្រប់ប្រការប្រុសណាដែលរូបរាងសមនឹងយើងហ្នឹងហើយគឺជាគូបុណ្យគូបារមីរបស់យើងមានឋានៈបុណ្យស័ក្តិមកបង្រៀនយើងបានមកនាំផ្លូវយើងបានស្រឡាញ់យើងដោយគ្មានលក្ខខណ្ឌដោយបិតាស្រឡាញ់បុត្រចាំយកប្រុសហ្នឹងចូលក្នុងឆាកជីវិតរឿងអតីតที่ผ่านมาแล้วគឺឆ្លងកាត់មកហើយការឈឺចាប់វិបរិសរីមនុស្សប្រុសបត់យើងឡុកលួងយើងកុហកយើងវាយយើងបំពេញយើងមើលងាយមើលថោកយើងកូនបំផ្លិចចោលកាត់ចោលចេញពីក្រៅបេះដូងហាមសោកសៀចៃអត់ឲ្យយំទៀតទេអញ្ចឹងគូបុណ្យគូបារមីរបស់កូនកំពុងធ្វើដំណើរមកជួបកូននៅលឿនបំផុតនេះហើយកូនត្រូវសាងបុណ្យបំពេញកុសលធ្វើឲ្យខ្លួនឯងស្អាតធ្វើឲ្យខ្លួនឯងជាមនុស្សអស្ចារ្យបំផុតតែម្ដងអស្ចារ្យនៅលើសតិបញ្ញាកុំឲ្យខ្លួនឯងកើតទុកឲ្យពេលឆ្លុះកញ្ចក់ទៅគឺហេតុអីមនុស្សស្រីម្នាក់នេះស្អាតម្ល៉េះអស្ចារ្យម្ល៉េះនេះហើយគឺជាអ្វីដែលខ្ញុំប្រាថ្នាវេលាហ្នឹងហើយគឺជាវេលាដែលអបអរសាទរឲ្យខ្លួនឯងចាំសម្ដីបិតាណាហើយនៅក្នុងឆ្នាំ2025នេះអ្នកទាំងអស់គ្នាអាចទៅបួងសួងទី1ក៏គឺទៅបន់វិស្ណុណារាយនៅអង្គរវត្តណានៅប្រទេសកម្ពុជារបស់យើងគឺទឹកដីសវណ្ណភូមិដ៏អស្ចារ្យមានតែមួយគ្មានពីរលើចក្រវាលគឺវិស្ណុណារាយគឺអស្ចារ្យមែនទែនកន្លែងហ្នឹងស័ក្តិសិទ្ធិណាអញ្ចឹងបុតទៅសុំលុយចំនួនធំហ្នឹងនឹងបានណែណែបុតនឹងត្រូវបានទៅណានេះណាបុតនឹងបានទៅទោះបីមានអ្នកណាមករាមករាំងបុតនឹងបានទៅគ្រប់វិស្ណុទៀតណែននមากណាអញ្ចឹងអាចជានៅក្នុងខែ5ហ្នឹងបុតនឹងទៅជួបវិស្ណុណាឆត់ពេកហើយដែរដល់ណាក់ហ្នឹងគឺចង់និយាយថាគឺហេតុផលពេលវេលាហេតុផលពេលវេលាហ្នឹងគឺខ្វាត់ខាំងយើងអត់ឲ្យយើងទៅទេប៉ុន្តែនៅក្នុងខែ5 ម៉ែមើលឃើញថាបិតាបើកផ្លូវឲ្យកូនទៅបន់វិស្ណុហើយកូនសុំលុយពេលតែទៅបន់ហ្នឹងកូនអត់សុំអីទេសុំលុយទៅបន់វិស្ណុសុំតែលុយមកដុំធំនៅបានអត់សុំប្តីអត់សុំ everything ទាំងអស់ប្តីមិនបាច់សុំទេដឹងបានដែរតែកូនសុំលុយណាឲ្យកូនមានលុយកូនមានលុយកូនមានសេរីភាពរាល់ថ្ងៃនេះអ្វីដែលជាសេរីភាពរបស់ពួកកូនក៏គឺសម្បត្តិស្ដេចនេះអញ្ចឹងសម្បត្តិស្ដេចនេះក្រោមទឹកដែលជារបស់បិតាទាំងអស់យូបើកបុណ្យទាំងអស់សុំហ្មងលុយមួយដុំធំនឹងជារបស់កូនណែៗព្រោះកូនចង់សុំໄງឥឡូវកូនទៅសុំទៅសុំវិស្ណុតែមុននឹងដើរចូលទៅប្រាសាទវិស្ណុកូនត្រូវទៅគោរពស្ដេចនាគសិនស្ដេចនាគនៅមុខហ្នឹងណាចូលទៅគោរពណាហើយស្ដេចនាគហ្នឹងម៉ែចង់និយាយថាស្ដេចនាគនៅខាងឆ្វេងដៃចូលទៅចូលទៅគោរពខាងឆ្វេងដៃណាលើកនេះទៅស្ដាំក៏បានឆ្វេងក៏បានប៉ុន្តែនៅខាងឆ្វេងកម្លាំងខ្លាំងណានៅខាងឆ្វេងភាគច្រើនមនុស្សចូលទៅចូលចិត្តចូលទៅគោរពខាងស្ដាំចូលទៅដើមមានខាងស្ដាំចូលចិត្តចូលទៅគោរពកន្លែងហ្នឹងជាងគេអត់សូវចូលចិត្តគោរពខាងឆ្វេងទេប៉ុន្តែស្ដេចនេះដែលមានកម្លាំងបំផុតក៏គឺខាងឆ្វេងចូលទៅដល់គោរពនៅខាងឆ្វេងសុំពរព្រះអង្គទិញផ្កាម្លិះទៅមួយភួងពីរភួងហ្នឹងម្នាក់មួយទៅហើយទៅសុំលុយអត់សុំអីផ្សេងពីលុយសុំលុយព្រោះដឹងថាលុយហ្នឹងគឺជាសេរីភាពរបស់កូនលុយដែលកូនចម្ពាក់គេហ្មងហ្នឹងកូនចម្ពាក់គេ1លានអញ្ចឹងកូនក៏ថាព្រះបិតាកូនសុំលុយ1លានដុល្លារមកឲ្យកូនបាននៅក្នុងឆ្នាំ2025ហ្នឹងដើម្បីកូនជាសេរីភាពរបស់កូនរាល់ថ្ងៃហ្នឹងកូនខ្វះលុយកន្លែងហ្នឹងដើម្បីយកមកដោះដូរសេរីភាពប៉ុណ្្នឹងឯងអ្វីដែលជាសេរីភាពរបស់កូនគឺទីមូលຄ່ាវាយជាតម្លៃជាលុយចំនួនលុយអញ្ចឹងពេលដែលកូនបានលុយនឹងហើយកូននឹងមានសេរីភាពកូននឹងផុតភ័យកូននឹងមិនមានគ្រោះថ្នាក់អីទៀតឡើយមិនមានទុកភ័យការទុកឈឺចាប់វិបដិសារីអេតអេតអត់អត់រាល់ថ្ងៃនេះវិបដិសារីកើតទុកដួងតុកដួងធ្លាក់កើតទុកមែនទេសម្បត្តិរបស់ពួកកូនរងចាំពួកកូនយូរแล้วគឺកូនមានសម្បត្តិបុណ្យពីអតីតជាតិបានគេមរតកតែគេមរតកហ្នឹងបានមកពីទេវតាមិនមែនម្ដាយឪពុកកូនដែលជាមនុស្សនឹងឲ្យកូនគាត់មានលទ្ធភាពឲ្យកូនទេគាត់ឲ្យទោះយ៉ាងម៉េចរត់យកមកពីណាឲ្យកូនតែពួកកូនមានសម្បត្តិបុណ្យពីអតីតជាតិណាតមកកូនទៅគោរពវិស្ណុរៀបរយរួចរាល់ហើយអស់កូនក៏ទៅប្រឡែងចាបគឺប្រឡែងសัตว์ដែលមានស្លាបដើម្បីជាសេរីភាពអធិដ្ឋានចិត្តនៅក្នុង2025នេះឆ្នាំនេះកូនត្រូវតែធ្វើអ្នកឃើញវីដេអូនេះក្នុងឆាកជីវិតត្រូវធ្វើប៉ុណ្ណឹងធ្វើប៉ុណ្ណឹងណាធ្វើប៉ុណ្ណឹងឲ្យទៅគោរពព្រះអង្គវេសវណ្ណណោះអ្នកណាទៅគោរពឲ្យក៏ហើយណោះនឹងទៅសុំសម្បត្តិពីព្រះអង្គវេសវណ្ណទៅគោរពស្ដេចនាគទៅលែងសัตว์ស្លាបលែងសัตว์ស្លាបសូមឲ្យខ្ញុំម្ចាស់មានអិសរភាពសេរីភាពចាប់ពីវិនាទីនេះតទៅណាទៅលែងសัตว์ស្លាបដែលជាប់ត្រង់ជាប់ចំណងព្រោះយើងអត់មានសេរីភាពទេរាល់ថ្ងៃនេះយើងจะពាក់គេបាក់ចិត្តកើតទុកវិបដិសារីឈឺចាប់លំបាកលំបិននឿយណាលក់ដូរម្នាក់ឯងចិញ្ចឹមកូនប្រុសស្រីនឿយមากមិនមែនស្ដេចនេះមិនដឹងទេដឹងទាំងអស់បិតាកូនដឹងทุกយ៉ាងរូทุกสิ่งរូทุกយ៉ាងហើយរោវិជាដាក់ខ្លួនកុំឲ្យល្ងងណាទៅរៀននឹងអត់ទៅរៀនហត់នឿយតែដំបូងទេកូននឹងបានភាពស្រស់ស្អាតត្រឡប់មកវិញដោយសារអីគឺដោយសារថាខ្លួនឯងនេះគឺខ្វះវិជាខ្ជិលជាមនុស្សខ្ជិលអត់ចង់រៀនណាអញ្ចឹងខ្លួនឯងទៅរៀននៅសមាធិសូត្រធម៌រៀនមកហើយទៅរកគ្រូបាអាចារ្យដែលគេមានសិលបង្រៀនយើងណាហើយយើងនឹងបានចម្លើយហើយឃើញព្រះច័ន្ទពេញបរមីក៏ទៅអធិដ្ឋានចិត្តសូមពរពីព្រះច័ន្ទពេញបរមីឲ្យខ្លួនខ្ញុំណាមានក្លិនក្រអូបដោយព្រះច័ន្ទមានពន្លឺបារមីមានរូបស្អាតអ្នកណាឃើញក៏ស្រឡាញ់អាណិតមេត្តាជួយលឿកើគុណខ្ញុំម្ចាស់ឲ្យខ្ញុំមានតែការអាណិតមេត្តាក្តីស្រឡាញ់សុំប៉ុណ្ណឹងនឹងបានសម្រេចណាអញ្ចឹងស្ដាប់ឡៅតាមនឹងនេះក៏បិតាកំពុងនិយាយឲ្យកូនស្ដាប់កូនស្ដាប់អស់ណាតាមនឹងហើយឥឡូវនេះគឺរឿងសុខភាពម្ដងនៅក្នុងឆ្នាំនេះកូនឈឺអីខ្លះពួកកូនទាំងអស់គ្នាជារួមតែម្ដងមានហៀសបោផ្ដាសាយឈឺថ្មិញទៅធ្វើថ្មិញមុតនេះមុតនោះក្អកអញ្ចឹងទៅក៏មិនបាច់ទៅពេទ្យទេលេបថ្នាំនៅក្នុងសំណាក់បានថ្នាំនេះក៏ធ្វើឲ្យអស់ហើយដើម្បីពួកកូនលេបទៅជីឲ្យលេងអីហើយអញ្ចឹងណា ហើយក៏លមាស់ក៏លមាស់សើស្បែកឡើងមុនខ្នងចឹងទៅកទួលលមាស់អីចឹងអោក្អួតចឹងអោញ៉ាំអីគិតអនាម័យតិចទៅដឹងអត់ទឹកផឹកឲ្យស្អាតស្អាតកុំឲ្យកក្រិចស្មោកគ្រោករៀបចំកន្លែងដេកឲ្យបានត្រឹមត្រូវកុំឲ្យស្អុយឆ្អាបហើយនឹងបានទៅជួបព្រះសង្ឃដែលមានសិលបរិសុទ្ធនឹងបានធ្វើបុណ្យគ្រប់រូបភាពទាំងអស់នៅក្នុងឆ្នាំ2025នេះហើយព្រះសង្ឃមានសិលបរិសុទ្ធហ្នឹងគឺស្លៀកស្បង់ជីវរគឺពោតក្រូចចាំឲ្យបានច្បាស់អញ្ចឹងគឺគាត់មានពលឺបុណ្យបរិសុទ្ធខ្លាំងណាស់អញ្ចឹងកូនក៏មានឱកាសជួបគាត់ណែនន់បើសិនជាកូនជាមនុស្សសាងបុណ្យបំពេញកុសលជាមនុស្សដែលសមាធិសូត្រធម៌គឺបុណ្យកុសលទាំងអស់នឹងនឹងនាំផ្លូវយើងទៅជួបគាត់ណែណែយើងនឹងមានសិរីមង្គលនៅក្នុងឆ្នាំនេះទៅសុំពរពីគាត់ឲ្យគាត់ប្រទានពរឲ្យយើងអាសាទៅលេងគាត់បន្តិចទៅណាកូនបន់ព្រះម៉ែធរណីនៅក្នុងឆ្នាំនេះបានសម្រេចឬអត់កូនបន់ព្រះម៉ែធរណីនៅក្នុងឆ្នាំនេះពាក់ព័ន្ធនឹងរឿងលក់ដីចង់លក់ដីបានជាគោលដៅតែមួយគត់ក្នុងឆាកជីវិតហើយចង់មានគេឈ្មោះកិត្តិយសគឺចង់ល្បីកូនបន់អញ្ចឹងពេលដែលកូនបន់អញ្ចឹងព្រះអង្គឲ្យម៉ៃព្រះអង្គឲ្យកូនសម្រេចប៉ុន្តែការសម្រេចទាំងអស់ហ្នឹងក៏កូនត្រូវប្រើវេលាមិនមែនវឹបឡើងមកសម្រេចភ្លាមទេណាកូនអុចធូបប្រហែល21សរសៃใช่ไหมកូនអុចធូប21សរសៃ9សរសៃបន់ព្រះម៉ែធរណីណាពេលព្រលឹមឡើងយូបន់ហើយតើអញ្ចឹងយូបានសម្រេចไหมបានសម្រេចយូចង់ល្បីចង់មានលុយច្រើនចិញ្ចឹមកូនប្រុសស្រីចង់បានមនុស្សប្រុសដ៏សង្ហាម្នាក់យកមកធ្វើប្តីគឺកូនបានសម្រេចទាំងអស់កូនចង់ឲ្យខ្លួនឯងស្អាតកូនសូត្រធម៌សមាធិកូនប្រឹងប្រែងមែនតើកូននឹងបានសម្រេចណែៗអញ្ចឹងនៅក្នុងឆ្នាំនេះព្រះម៉ែធរណីមកការពីឲ្យកូនទៀតអញ្ចឹងកូនចង់កូនកណាទៅបន់ព្រះម៉ែធរណីបន់ព្រះម៉ែធរណីនៅណានៅបច្ចៈអណ្តែបច្ចៈប៉ុន្មានដងចូលមកប៉ុន្មានដងអីគឺប្រាប់រហូតគឺបន់ព្រះម៉ែធរណីនៅដីនៅកន្លែងដីដែលជាប់មានទឹកគឺស័ក្តិសិទ្ធិបំផុតទៅបន់កន្លែងហ្នឹងហើយបន់ហ្នឹងលក់ដីបានណាជាប់មាត់ទឹកកន្លែងទឹកនៅក្រោយផ្ទះកូននៅក្រោយផ្ទះខ្លួនឯងមានទឹកใช่ไหมមានបឹងទឹកអីហ្នឹងយូរយូរទៅយូរទៅបើឲ្យធុកសុំព្រះអង្គណាព្រះអង្គនឹងឲ្យកូនដៅកូនបានសម្រេចហើយកូនតាំងចិត្តគឺនឹងបានសម្រេចគ្រប់យ៉ាងទាំងអស់តែកូនឆៃវេលានិចหน่อยប្រើវេលាទៅបានហើយណាកូនត្រូវប្រើវេលាតិចទៅបានហើយហើយគឺបើសិនជាកូនបានសម្រេចនឹងរបស់នឹងវាសមនឹងតម្លៃនៃការរងចាំណាគឺវាអស្ចារ្យរបស់ដែលកូនប្រាថ្នានឹងអស្ចារ្យកូនចង់បានគូល្អកូនចង់បានផ្ទះសម្បែងកូនចង់មានជ័យជំនះអញ្ចឹងកូនត្រូវរងចាំរបស់នឹងហើយព្រោះរបស់នឹងវាជារបស់ដែលគេហៅยิ่งใหญ่มากគឺវាសមនឹងតម្លៃនៃការរងចាំបើសួរថាតើមនុស្សប្រុសដែលកូនស្រឡាញ់ធ្វើដំណើរមកជួបកូនឬអត់មនុស្សប្រុសនឹងធ្វើដំណើរមកជួបកូនណែនន់100%មានរូបសង្ហានៅឯនាយមហាសាគរមកណែណែប៉ុន្តែកូនត្រូវបើកផ្លូវទៅបួងសួងសុំទេវតាអានេះគឺបៃជំនឿនៅក្នុងការក្បួនទេវតាអញ្ចឹងនឹងបានជួបណាតែឥឡូវនេះគេកំពុងធ្វើធុរៈរបស់គេផ្ទាល់ខ្លួនគេដើម្បីជាធុរៈមួយនៅក្នុងការដែលគេមកយកយើងហើយយើងនឹងមានដួងរៀបការត្រូវទៅនៅតាមស្វាមីណោះយើងអត់នៅប្រទេសយើងទេណាយើងរៀបការយើងត្រូវទៅនៅតាមប្តីយើងហើយប៉ុណ្ណឹងយើងក៏មានផ្ទះគេក៏មានវិមានឲ្យយើងនៅគេវិមានគេធំណាវេយគុណលោកใหญ่ยิ่งใหญ่มากអញ្ចឹងកូនសមនឹងតម្លៃនៃការរងចាំប៉ុន្តែការរងចាំទាំងអស់ហ្នឹងវាត្រូវលែកត្រូវដូរជាមួយការសាងបុណ្យបំពេញកុសលបើកូនមិនបំពេញកុសលទេវាយ៉ាកដែរហ្នឹងអញ្ចឹងណោះហើយនៅប្រិមចង់សួរអីប្រិមម៉ែអានឲ្យតាមហ្នឹងការសោកเสียใจរឿងអតីតកាលที่ผ่านมาកូនក៏ไม่ต้องคิดอะไรแล้วកូនចង់សួរថារឿងពីអតីតដែលអតីតស្វាមីរបស់ខ្លួនឯងអតីតស្វាមីរបស់ខ្លួនឯងរឿងអតីតកាលដែលជាការឈឺចាប់ទាំងអស់ហ្នឹង គុណត្រូវសោកសៀដាយไหมគឺសម្រាប់ថ្ងៃនេះម៉ែអត់ឲ្យគុណសៀចៃទេណាមិនឲ្យសៀចៃទេគឺអ្នកនឹងអត់មានចិត្តនៅលើយើងទេគេអត់ត្រង់នឹងយើងបោះគេចោលចាប់ផ្ដើមជីវិតថ្មីរស់ឲ្យមានក្តីសុខបំផុតមិនឲ្យស្ដាយក្រោយឡើយគុណមិនចាំបាច់រារែកនៅក្នុងការตัดสินใจសម្រេចចិត្តទេមួយកំបិតពូជី2ឲ្យរៀបរយណាค่ะគុណមានបុណ្យមានបារមីមានដួងកែវប្រចាំខ្លួនអញ្ចឹងដួងកែវប្រចាំខ្លួនហ្នឹងគឺហៅដួងកែវសារផាត់នឹកអ្នកណាដែលធ្វើឲ្យយើងឈឺចាប់យើងកិច្ចពីអ្នកហ្នឹងកុំឲ្យជួបអ្នកហ្នឹងអីនឹងយើងអធិដ្ឋានចិត្តដួងកែវសារផាត់នឹកនៅក្នុងដៃរបស់យើងគឺយើងប្រណម្យលើកដៃដោយអំណាចបុណ្យបារមីជាដួងកែវស័ក្តិសិទ្ធិរបស់ខ្ញុំម្ចាស់ដែលបិតារបស់ខ្ញុំម្ចាស់ប្រទានឲ្យខ្ញុំម្ចាស់គឺដួងគុជនិករាជនៅក្នុងបាតដៃរបស់កូនទាំងអស់គ្នាចឹងអធិដ្ឋានចិត្តបែបហ្នឹងសូមឲ្យអ្នកណាដែលគិតអាក្រក់ផងអាក្រក់លើខ្ញុំម្ចាស់ឲ្យចេញឲ្យឆ្ងាយពីជីវិតរបស់ខ្ញុំម្ចាស់អ្នកណាដែលជាកល្យាណមិត្តដ៏ល្អជួយលើកកូនខ្ញុំម្ចាស់សូមឲ្យចូលក្នុងជីវិតរបស់ខ្ញុំម្ចាស់គូបុណ្យគូបារមីអញ្ចឹងរឿងអតីតដែលកូនលះលែងទៅអញ្ចឹងណាគឺសួរថាអ្នកដែលជាអតីតគូរបស់កូនដែលលះលែងទៅហ្នឹងសួរថាគាត់នឹកនាកូនไหมគេអត់មាននឹកនាកូនទេចង់និយាយថាគឺគេជាមនុស្សប្រុសម្នាក់ដែលជ្រើយពើបំផុតអត់ទទួលខុសត្រូវអីទេយូរមិនតងគៀវខងអត់ពាក់ព័ន្ធអ្វីទៀតកាត់ចិត្តឲ្យដាច់អត់មានតញ៉ៃញ៉ៃអីទាំងអស់កូនធ្វើត្រូវហើយណាដូចម៉ែធ្វើម៉ែត្រូវអញ្ចឹងកូនធ្វើតាមកូនបាច់ចំសំណោះសំណោកអីចឹងណាគឺគេមិនកែទេមិនបាច់ឲ្យគេកែកែមិនได้ค่ะមិនមិនឆៃគូកូនค่ะកូនមានវាសនាជួបគ្នាបានតែប៉ុណ្ណឹងកាត់កូនមួយពីរក៏បែកគ្នាប៉ុណ្ណឹងណាយូរអត់មានវាសនានឹងគាត់ទៀតទេយូរមិនចង់ព្យាយាមមិនต้องព្យាយាមមិនต้องค่ะណាហើយកូនដើរទៅមុខค่ะអត់រីរែដើរទៅមុខយ៉ាងស្រស់ស្អាតហើយមើលថែខ្លួនឯងឲ្យបានល្អមានមុតរបស់មុនស្រួចណាគឺឥឡូវនេះគឺសម្រាប់ការដែលយើងមើលវិនាទីនេះគឺកូនប៉ាសុខភាពសំខាន់ណាស់ការឈឺเนาะសុខភាពនឿយហត់ចេះតែងុយដេកចឹងណារាវអត់មានកម្លាំងហែងអីទេឈឺភ្នែកហងឈឺធ្មេញហងអ៊ឺតអត់ក្តៅក្នុងក្តៅក្នុងកំពង់កអញ្ចឹងវាអ៊ឺតអត់មែនតែនពិបាកក្នុងខ្លួនអញ្ចឹងទៅឈឺពោះឈឺអីអញ្ចឹងទៅណាមើលថែខ្លួនឯងឲ្យបានល្អប៉ះសុខភាពនៅផ្ទះតែយើងក៏លក់ដូរដាច់មានលុយតិចតួចដែរเนาะលក់ដូរដាច់ណាមិនចង់ห่วงណាតែកុំឲ្យទៅធ្វើរឿងអបាយមុខកុំឲ្យទៅលេងឆ្នោតលេងអីប្រេះផ្ដាមិនតងបាយนะคะអត់ឲ្យទៅធ្វើរឿងខុសឆ្គងពីសិលធម៌ទេឥឡូវនេះគឺមួយទៀតគឺហាមប៉ះពាល់អបាយមុខទៅដើរលេងស៊ីងម៉ឺនម៉ៅទាំងអស់កុំឲ្យទៅសបាយភ្លេចខ្លួនអានឹងប្រយ័ត្នដែរណាធ្វើការក៏នឿយហត់ហើយប៉ុន្តែមានគ្រូបាអាចារ្យមើលថែឃុំគ្រងប្រយ័ត្នមាត់សម្ដីមានពាក់ព័ន្ធឆ្លោះវិវាទជាមួយនឹងគឺសាច់ញាតិរឿងមិនសមជារឿងសោះក៏ប្រកែកមាត់កគ្នាអញ្ចឹងទៅណាហើយបើសិនជាអ្នកដែលគាត់មានគូអញ្ចឹងគូចាស់នឹងចង់វិលត្រឡប់មកវិញហើយមកហើយគឺអត់ស្មោះទេតែគាត់មកតតអញ្ចឹងទៅមកលុកលួងមកធ្វើឲ្យយើងសោកសៀចៃបែបហ្នឹងណាค่ะអញ្ចឹងកូនអ្នកសាងខ្លួនឯងកូនអ្នកបំផ្លាញខ្លួនឯងអាហ្នឹងវាប៉ុណ្្នឹងទេណាហើយសមាធិសូត្រធម៌ឲ្យត្រូវមានណាអត់សមាធិសូត្រធម៌ដួងអត់ល្អទេម៉ែមើលឲ្យអស់ផៃឲ្យកូនนะคะអញ្ចឹងឥឡូវនេះវិនាទីនេះកូនមានដួងបានលុយបែបបតិហាណោះទេវតាប្រទានឲ្យណាហើយនឹងមានឱកាសក្លាយជាមេដឹកនាំគេមេដឹកនាំគឺមានន័យថាម៉េចគឺមានដួងគូហ្នឹងគូមានណាគូហ្នឹងមិនមែនក្រទេទេវតាប្រទានឲ្យទេវតាប្រចាំកាយហ្នឹងប្រទានបុណ្យប្រទានបារមីឲ្យគឺបានបតិហាហ្នឹងទី1បានឲ្យយើងសុខសប្បាយចម្រុងចម្រើនមានស៊ីមានចាយហូរហៀបរិបូរណ៍តមកក៏យើងបានទ្រព្យសម្បត្តិពីទេវតាប្រទានតមកទៀតគឺយើងបានស្វាមីដែលមានឋានៈបុណ្យស័ក្តិមកពីដែនឆ្ងាយយើងនឹងបានណែណែដួងរបស់យើងបានប្តីមហាសេដ្ឋីធំធំមែនតើគឺអាចមានឱកាសមកជួយដល់វងតកូលរបស់យើងនិងប្រទេសជាតិរបស់យើងអាហ្នឹងគឺដួងរបស់យើងតមកទៀតយើងនឹងមានផ្ទះពីរធំធំគឺវិមានធំធំចំនួន2នៅក្នុងឆាកជីវិតมันអាចក្រទេអ្នកដែលបានលឺអាការទុទីរបស់ចៅម៉ែនៅថ្ងៃនេះគឺទ្រព្យសម្បត្តិហ្នឹងគឺអស្ចារ្យច្រើនណាស់គេហៅថាទ្រព្យសម្បត្តិបុណ្យណាតែគ្រាន់តែបុតគិតច្រើនខ្លួនឯងពិបាកចិត្តខ្លួនឯងសួរថាខ្ញុំម្ចាស់បានរៀបការឬអត់ព្រះបិតាព្រះបិតាឲ្យបុតរៀបការបុតប្រកាសជាបានរៀបការណែណែណាតែគូបុណ្យគូបារមីបុតមកពីដែនឆ្ងាយ គូបុណ្យគូបារមីមកពីដែនឆ្ងាយគេស្រឡាញ់កូនដោយស្មោះដោយគ្មានលក្ខខណ្ឌមានរូបសង្ហាងុដងាមមកស័កសមជាមួយកូនមែនទែនគឺជាប្រុសដែលពោពេញទៅដោយភាពស្មោះត្រង់ដោយព្រះអង្គដោយអង្គណារាយដោយព្រះរាមអញ្ចឹងណាកូនប៉ុន្តែដូចនិយាយអញ្ចឹងកូនត្រូវមកជួបគ្រូបាអាចារ្យដើម្បីឲ្យគេជួយកូនកូនត្រូវមកជួបដើម្បីឲ្យគេជួយកូនកូនចង់សាងសង់ផ្ទះកូននឹងមានឱកាសសាងសង់ផ្ទះតែកូនគិតលំបាកខ្លួនឯងគិតស្មុកខ្លួនឯងហើយយើងខំធ្វើការរាល់ថ្ងៃនេះយើងប្រឹងចងាប់អីរឿងអីត្រូវយើងអន់យើងមិនអាចអន់ទេដឹងអត់យើងនឹងមានសម្បូរសំបាយរុងរឿងកុំឲ្យបារម្ភចង់ទិញឡានមានឱកាសទិញឡានថ្មីណាឆ្នាំនេះណាអញ្ចឹងគ្រូដែលជួយកូនបានគ្រូនឹងចេះទាំងអស់គឺចេះការសងសាងសង់ផ្ទះចេះគ្រប់យ៉ាងទាំងអស់គឺជូកើលៀងក្បួនហុងស៊ុយអីចេះទាំងអស់ហ្មងអានឹងអញ្ចឹងកូនមកជួបមកឲ្យកាន់ស្ដេចរាជទៀតអញ្ចឹងក៏គឺចៅម៉ែកូនកូនក៏មកជួបមកមកជួបគឺសំណាងល្អគឺជ័យជំនះប៉ុណ្ណឹង។